្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់រស់ឡើងវិញហើយព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់រស់ឡើងវិញហើយសំទ្រង់មិននៅទីនឡើយអើបងប្អូនអើយមកភ្នោរកវៃសំទ្រង់មិននៅទីនឡើយអើបងប្អូនអើយមកភ្នោរកវៃព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់រស់មានសេរីព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់រស់មានសេរីអ្នកមិនចាំទេឬអីតែថ្ងៃទី3ទ្រង់រស់វិញពិនអ្នកមិនចាំទេឬអីតែថ្ងៃទី3ទ្រង់រស់វិញពិនព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់រស់មានអត្តរិទ្ធព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់រស់មានអត្តរិទ្ធការសង់គ្រោះសម្រាញ់ពិនទ្រង់ប្រលោះមិនពីមាញ់ចូលរៀងការសង់គ្រោះសម្រាញ់ពិនទ្រង់ប្រលោះមិនពីមាញ់ចូលរៀងព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់រស់មានអំណាចព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់រស់មានអំណាចក្តីស្លាំងបបោក្លងខ្លាញ់ចុចចាញ់អំណាចរបស់ព្រះអង្គក្តីស្លាំងបបោក្លងខ្លាញ់ចុចចាញ់អំណាចរបស់ព្រះអង្គព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់អោពួរស្មោះត្រង់ព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់អោពួរស្មោះត្រង់ជួយជ្រៀងសរសើរព្រះអង្គដែលទ្រង់គង់នៅជាមាក្សត្រយើងជួយជ្រៀងសរសើរព្រះអង្គដែលទ្រង់គង់នៅជាមាក្សត្រយើងព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់រីទ្រង់គង់ថ្កើងព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់រីទ្រង់គង់ថ្កើងទ្រង់នឹងស្រង់រាទ្រង់ឡើងទៅឋានរុងរឿងគឺសួគ៌វិមានទ្រង់នឹងស្រង់រាទ្រង់ឡើងទៅឋានរុងរឿងគឺសួគ៌វិមានបាទបាទនេះដែរខ្ញុំសូមផ្ញើជូនដល់បងអូនរីមនីនៅក្នុងសេចក្តីថ្លែងរបស់ព្រះជាម្ចាស់ព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់រស់មានអំណាចព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់រស់មានអំណាចក្តីស្លាំងបបោក្លងខ្លាញ់ចុចចាញ់អំណាចរបស់ព្រះអង្គក្តីស្លាំងបបោក្លងខ្លាញ់ចុចចាញ់អំណាចរបស់ព្រះអង្គព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់អោពួរស្មោះត្រង់ព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់អោពួរស្មោះត្រង់ជួយជ្រៀងសរសើរព្រះអង្គដែលទ្រង់គង់នៅជាមហាក្សត្រយើងជួយជ្រៀងសរសើរព្រះអង្គដែលទ្រង់គង់នៅជាមហាក្សត្រយើងព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់ឬទ្រង់គង់ថ្កើងព្រះគ្រីស្ទទ្រង់រស់ព្រះគ្រីស្ទទ្រង់រស់ឬទ្រង់គង់ថ្កើងទ្រង់នឹងស្រង់រាទ្រង់ឡើងទៅឋានរុងរឿងគឺសួគ៌វិមានទ្រង់នឹងស្រង់រាទ្រង់ឡើងទៅឋានរុងរឿងគឺសួគ៌វិមានអរគុណបងសូមព្រះប្រទានពរទាំងអស់គ្នាបាទអាមែន